ំធំដោយ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នកសហការឧបត្ថម្ភដោយ Bifesta ទឹកជូរគ្រឿងស្មៅមកពីប្រទេសជប៉ុនថែរក្សាស្បែកមុខរបស់អ្នកជាមួយ Bifesta អបរំពីបញ្ហាមុនជាមួយនឹងឈុតកំចាត់មុន CCY ដែលមានហ្វូមលាងមុខគ្រីមលាងមុខនិងជែលបន្តមុន CCY CCY Caring Your Beauty ទឹកពិសាធម្មជាតិ Tulip ប្រើប្រាស់ប្រព័ន្ធចម្រោះខ្សាច់ធម្មជាតិ3ដំណាក់កាលមុននឹងផលិតរួមជាមួយនឹងប្រព័ន្ធចម្រោះដោយបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិកហើយមកពីអ្នកចឹងណាវាជិះបែកំហើមទៅណាបាត់អីពីកម្មវិធី3នេះអីហាហើយតែអាចមើលខ្លួនមិនហេហេហាចាប់ទុកនេះឆ្កាហេឆ្កាគ្នាលើសរុបទៅគ្នាសំលុយប៉ុនក្នុងឡងហើយបាត់គេអូយអត់មានចាប់អារម្មណ៍ទីកានេះខ្លួនសោះអឺញ៉ាំសាច់ឈីលេងខ្លួនតែនមកដល់បងអូនចម្លងក្រុមការងារគេប្រាប់ថាតារាគេយកហ្នឹងលេងខ្លួនខ្លាំងហ៎មែនចាចូលមកពីណាចាំឯនេះសុំលេងខ្លួនតិចមានហ្មងហ៎មានហ្មងថាលេងអូសិនមកកត់សិតអីហ៎ញាក់សាច់មកពីខាងណាអត់ស្ូវដឹងដែរមកពីខាងដាក់គ្រប់អត់គ្រប់ទេដែរតារាគេយកគ្រប់ទេហ៎គ្រប់ចុះយើងគូពីតារាគេយកមកអត់គូពីលក្ខណៈគ្រប់វិញហ៎ហេស្ទាយពួកគេគេពេញនិយមគ្នាគំពាក់ចេញមកស្ទាយហ៎មានមនុស្សប្រមាណអ្នកដែលស្ទាយអញ្ចឹងមានទេលើលោកមានមួយមាន2អូសៃមានទៀតអូសៃថាកលៀនធំសម្រាប់នេះហ៎នេះចុកមើងឯងចុកហ្នឹងវាមានហាងមុខមាសធំអញ្ចឹងមិនដឹងឥឡូវចាំដល់ជុំទីស្រួលមើលស្អីគេចេះថាអូខេឥឡូវចាំដល់តារាយូរក្នុងសប្តាហ៍នេះជាតារាជួយជំនួយគាត់ដូចតែទៅជួយណាទេណាទេត្រាំត្រូវដាក់អង្គុយខ្លួនឯងសិនណ៎ចុះឯងគេតារាគេទៅយួរទេណ៎ណ៎ក្រោយដល់អង្គុយនោះនេះហើយអង្គុយនោះអង្គុយឲ្យលឿនតារាគេទៅយួរគេខលមកគេខលមកតាធ្វើតារាគេទៅយួរលេខដាក់ស្នូកទៅគេខលហេបើគេតែមកឯងធ្វើតារាគេទៅយួរខំដាក់ស្នូកធ្វើទីកោហេលេខមិនបានតែមកចាលេខណាតែទៅលេខដូចជាអត់លេខក្នុងឆាតតែម្ដងលេខឆាតជា private លេខឆាតចា profile ហើយអត់ fake គេច្បាស់ចាលក្ខណៈ private ឆាត private មកចឹងមានចិបចកាហូបនំប៉័ងណែមិនលឺសិតកៅដៃកៅដៃតែចាំម៉ូតូឈួយអីបើថាគេនៅម្ដងកៅដៃតែគេយូរមែនចាតែគេយូរអូខ្ញុំតែឃើញតែគេយូរសង្វាក់ទៀតអូយពងមួយថ្ងៃគេនឹងទៅបងសៃនេះខ្ញុំគេថាបង្ហើបគ្រប់ក្រានគ្រប់យ៉ាងតែម្ដងលេងខ្លួនមែនលេងខ្លួនមែនពាក់មកកត់កវល់ធំពាក់សកលទៀតដៃគេមីសមីសអូប្រឡងកម្មវិធីគេអូនមីសកៅដៃអូសៃគេមីសកៅដៃហ៎កៅដៃខ្ញុំមិនដល់កៅដៃទេខាងដៃអីគេហ្នឹងខៃដាងខៃដាងខៃដាងប្រព្រំដែនហ្នឹងបងកញ្ញាព្រំដែនពេញពេញហ្នឹងវិញឆ្កាយមិនមកតែឯងណាចាញ់មកតែឯងទៅចុះស្ទឹងមានអីសាធិផងអងអូយអូលោកអើយបានជួយម្ដងលោកអើយរៀបរឹកយកយកសំណួរគាត់សួរណៃឆ្លើយខ្លួនណៃនេះយើងគួយមើលអើមែនណាអូគ្នាឯងទៅសុភាសិតទេទៅអូយសុបាយចិត្តថ្ងៃនេះអូយពេលយើងកលកនេះបាទកលកទីងទីងទីងសកលចង់តិចចាចានេះនេះហើយថ្ងៃនេះមកឡើងពីផ្នែកនេះអូយឡើងល្អណាស់ខ្ញុំមានអារម្មណ៍ថាមើលទៅដូចពីងញ៉ាំទៅកលកអឺមីអូនអត់អត់ទៅអើខ្នងទេហ៎រៀបឆឹងស្ទាយខ្ញុំជួយចិត្តហើយវិញចា
អើលៀបលក្ខណៈបងសិស្សចេះចិត្តអរំអរំចាចាចាមានពាក់ព័ន្ធសម្បុរជាច្រើនដែលចង់សួរទៅកញ្ញាពេនខេពីព្រោះឃើញថាបាទទឹកទ្វាតិចកូស្ទីមទៅតែឥឡូវមានកូស្ទីមអូញ៉ាក់សាយរំទៅតារាយើងមួយមួយមានកូស្ទីមទៅហាយញ៉ាំមានអ្នកពាក់បិជើងផ្សេងអ្នកស្លៀករ៉ូបផ្សេងអ្នករូតកៅអៅផ្សេងអ្នកដាក់សក់ផ្សេងអ្នកអីផ្សេងទាំងអស់ចាចាចាចុះពេលជីមកកង3ចាដល់ពេលយកទៅកូស្ទីមនេះខ្ញុំក៏ត្រូវការអង្គុយជាប់មួយតកង់ហើយខ្ញុំត្រូវអង្គុយអោបអីវ៉ាន់ខាច់តើអូយនិយាយរំទៅហត់អ្នកកូស្ទីមគឺហត់ហៀងខ្លួនហ្មងចាចាបាទមានមោទនភាពទេដែលយើងពាក់ជំនួយពាក់វិឈុតហ្នឹងអើនិយាយរំទៅគេថាគាត់តែក្រងភ្លាមមានអារម្មណ៍ខ្លួនឯងដូចគឺជាមនុស្សស្រីម្នាក់ដែលទូចច្រឡឹងស្រស់ស្អាតអូនេះគឺថាមកឈុតនេះជាមួយនឹងគ្រឿងអលង្ការស័ក្តិសមជាមួយខ្លួនយើងអត់ចាមូលហេតុអ្វីទៅមកមិនសមវិញតិចមកដូចភ្លេងមកធ្លាយក្រោយកោកហងអីហងដូចតែនេះលក្ខណៈនេះខ្ញុំចូលចិត្តប្រឡប់ចិត្តខ្លួនឯងថាខ្លួនឯងស្អាតអូខេថ្ងៃនេះ PK គឺជាតារាជំនាន់កម្មវិធីរបស់យើងតែកន្សិតសប្តាហ៍នេះឬបងប្អូននឹងថារាល់សប្តាហ៍យើងមកគឺយើងលើកតារាជំនាន់មកលើកតែឯងកប់ពងមកធម្មតាធម្មតាណាបាទអីលេខមើអូនឈឺកថៃអញខំជួមកគាត់ភ្នួងអហាសិភ្លេចមើដៃម៉ាហ្វៀឬអីខ្ញុំអត់ទេមែនម៉ាហ្វៀទេខ្ញុំលឺតែថាបងមកលេងខ្លួនយើងសុំលេងខ្លួនដែរចាំឲ្យចាញ់ណាមិនព្រមដៃដល់ឃ្លៀកអូដាក់ដល់ឃ្លៀកយើងអាចទៅជាតខាន់ដូចអាសាឃើញដូចអ៊ំមួយណអស់ស្រីដងឆៃនិយាយមិញអូខេឥឡូវយើងចាប់ដើមសម្ភាសតារាជើងក្នុងថ្ងៃនេះផ្ទាល់តែម្ដងបាទសូមសួរកញ្ញាថាតើនៅសួរផ្លូវការទេណាបាទនៅក្នុងមួយឆាកជីវិតរបស់កញ្ញាកញ្ញាត្រូវមនុស្សប្រុសបោកប្រមាណអ្នកដែរអុយអត់សំណួរនេះរត់ទឹកមើលគួរគេតែមានអញ្ចឹងសោះគេអ្នកសំណួរមកអញ្ចឹងអ្នកសំណួរអញ្ចឹងមានប្រុសបោកអត់ការធ្វើខ្ទើយដបងដបងមាននិយាយកៅដៃនេះធ្លាប់ដឹងអំតោមួយកៅដៃចាចង់សួរសំណួរជាបន្តតើកញ្ញាផេនខេចូលចិត្តអស់ប្រុសនៅម្ដងណាចានិយាយចាដែរមិញនេះសួរអីចឹងចាខកូស្ទីមមិញឃើញណងកឃើញហ៎ឃើញរឹតកនេះសកនខ្ចីគេចាតែកខ្ចីបានពាក់ទៅរៀងហឹបខ្ចីខាងប្អូនស្រីខ្ចីស្គតែងអស់សាអូខេអូយូរថាឃ្លៀវឲ្យខ្លួនសើណៃចាអ្នកជួយខ្ញុំដើរទៅវិញអត់ទេណែតើអត់ក៏មានអ្នកសម្ភារទេណាមែនតាអូខេឥឡូវយើងចាប់ដើមចូលកម្មវិធីយុផលិតការសប្តាហ៍នេះគឺសពកម្មវិធីបើយើងគឺហែកកែតារាកិត្តិយសចឹងសូមចាប់ដើមពីកញ្ញាសុភ័ក្រកុសមាមុនមិនតាហែកកែតារាកិត្តិយសពីជាខ្ញុំវិញយើងអ្នកដឹងរឿងច្រើនអូចាបាទអូខេឥឡូវឃើញថាមួយរយៈនេះសម្រាប់កញ្ញាផេនខេគឺថាកំពុងតែលេចមុខកម្មវិធីជាច្រើនច្រើនថាតែលោកថតអង្វីជាច្រើនហើយតែមួយមានការងារច្រើនមែនតើជាពិសេសកម្មវិធីថ្មីថ្មីយកឃើញយ៉ាងណាដែរចាត្រូវបែរមាត់ចាប់តែមិនចង់អស់សំដៅតែចាប់កលៀនបែរនេះចាប់តែខ្ញុំអង្គុយថតដែរមើលធ្វើពេលមានកម្មវិធីច្រើនចឹងតើយើងចោះថ្លៃការថតឬក៏មិនដែរណែគេមានតែល្បីគេឡើងថ្លៃអីទៅចោះថ្លៃពីច្រើនរវល់ការងារនេះយើងកត់ទៅក្នុងអីដែរដូចជាកត់ក្នុងដូចខ្ញុំខ្ញុំមានសភៅខ្ញុំមួយកូនសភៅសភៅទៀតចាវល់ណចាវល់មកសភៅនេះកត់អីគេសភៅនឹងសភៅម៉ែខ្ញុំកត់ច្បាស់បាទលេងឯងម៉ែខ្ញុំគាត់កត់របៀបជីគាត់លក់ចាប់រួយលក់អីយោចាចង់សួរសាច់ការមែនតើកញ្ញាផេងគេចូលសិល្បៈប៉ុន្មានឆ្នាំហើយចូលសិល្បៈប្រហែលជាកំឡុងចូលយូរហើយតែតាមល្បីឥឡូវចាចូលតាមឆ្នាំណាមើឆ្នាំបើគិតពីឆ្នាំមើចូលតាមណាកូស្ទីមសឹកសឹកមាត់ហោះបានក៏របៀបសួររបស់សំនួររបស់ចម្លើយជាតាម៉ែចូលតាំងពីពេលណានេះហ่าជួយងឿងមកផាយមើចូលដូចចូលតាំងពីប៉ុន172ប
ប្រហែលជាមើលនាងខ្ញុំចុះតាំងពី2000បើជំនាន់តែងស្រីដើរលេងហ្នឹង2012ពីអូចាប់តែងស្រី2012ហ្នឹងខ្ញុំចាប់ដើមចូលសម្ដែងក្នុងក្លឹបមួយហីអូបាទចាប់ដើមតែងស្រីមែនទេ2012ណាចាហ្នឹងគេថាសម្រាប់ចិត្តតែងស្រីតែម្ដងចាប់តែងស្រីដំបូងហើយធ្វើម៉េចដើម្បីឲ្យយើងមានដើមទ្រូងដូចគេអត់មានទេចាជំនាន់ហ្នឹងហើយអត់ចូលចិត្តពាក់អាវខ្នងទៀតចូលចិត្តតែណាដូច highway ទេបងស្រីគាត់និយាយចឹងចាតែប៉ែតែចូលចិត្តតែណាគេចូលចិត្តអាវទៅប៉ែតែដូចស្រីអរ៉ុបស្អាតតែមានចឹងតាមពីដើមហើយស្រីមើលទៅប៉ែតែមុខប្រែប្រែមើលចាចាហើយក្រោយមកយើងមិនក៏មិនទៅប៉ែតចឹងទៀតទៅមិនយើងសម្រាប់ចិត្តដូរធ្វើអីដល់ពេលសម្រាប់ចិត្តថាចង់ស្អាតចង់ស្អាតចង់ស្អាតទេចាបាទហើយក៏យើងចាប់ដើមដូរត្រង់ត្រីត្រង់ត្រីតើចាអូតើមកបានដោយូរឆ្នាំហ្នឹងបងមិនមែនតែបានដោហ្នឹងលើមូលហេតុអីដែរមូលហេតុជំនាន់ហ្នឹងមិនដឹងស្រាប់ហីវាខកសាត់នោះខ្ទើយយើងមានលុយណាហើយជំនាន់ហ្នឹងអ្នកណាដែលមានដើមទ្រូងមុនគេអ្នកហ្នឹងឯងហាយសូវជាងគេចាគេគាត់មានដូច570ចឹងជឿហេជា570ទៀតហ្នឹងចាជា570ទោះម្នាក់ហ្នឹងមានដើមទ្រូងឲ្យដើរក៏ដោយអូខ្ញុំជួយជួយគេហ្នឹងអង្គុយខនឃើញគេអញ្ចឹងពួនពូននឹកសួនបាត់បតុមជាងមិនមានអីទេឡៃសួនឡៃមកកម្ពូតដល់ការចំណាយពូននឹកខ្ញុំអាសាទៅអង្គុយលេងនឹងគ្រប់គ្នាចេញធ្វើការគឺជុំគ្នានឹងតែម្ដងចាដល់ពេលអញ្ចឹងទៅបងស្រីក៏អាសាមកអង្គុយបងមុខចាតែពូនយកទៅអង្គុយលេងហ្នឹងចាពេលឃើញគាត់ចឹងទៅអូបងគាត់មានទ្រូងលយណាឲ្យឃើញគេអង្គុយដាក់ចូលរហូតហើយចេញធ្វើការនឹងតែលួចមើលគេហីអាចាចាចង់ដឹងទៀតមុននឹងចូលសិល្បៈហ្នឹងបងផេងខេដូចជាធ្លាប់រស់នៅជាមួយនឹងផ្ទះគេដោយសារតែអត់មានលុយចាហ្នឹងចាចាពេលហ្នឹងនៅជាមួយណាគេដែរហើយធ្វើដែរបានប្រាក់ខែប៉ុន្មានពេលហ្នឹងខ្ញុំនៅជាមួយនឹងបងបងផងម្នាក់ទៅចាញ់ឈ្មោះបានទេបានចាពេលហ្នឹងនៅជាមួយបងកណ្ដាលចាដូចមានគាត់ហ្នឹងដែរក៏បានខ្ញុំបានចូលសិល្បៈដែរអញ្ចឹងណានៅជាមួយគាត់ហ្នឹងគឺខ្ញុំអត់មានបានប្រាក់ខែទេខ្ញុំលក្ខណៈថាខ្ញុំទៅនៅជាមួយគាត់ហ្នឹងគឺខ្ញុំសម្រេចចិត្តថាខ្ញុំចេញពីផ្ទះហ្នឹងមកនៅជាមួយគាត់ហ្មងចា៎ដោយសារអីគេពីទូខ្ញុំខោចបងខ្ញុំនៅប្រុសខ្ញុំខោចមែនតើដល់ពេលអញ្ចឹងទៅខ្ញុំសម្រាប់ចិត្តហើយមកអាប់ដឹងទៀតមកមិនមែនជាអ្នកដឹងចេញពីផ្ទះទេគឺខ្ញុំជាអ្នកដើរចេញពីខ្លួនឯងខ្ញុំចង់ដឹងថាតើជីវិតដែលយើងនៅក្រៅហ្នឹងវាលំបាកមិនខ្មិចដល់ពេលអញ្ចឹងខ្ញុំសម្រាប់ចិត្តថាចេញពីម៉ាក់ចេញពីម៉ាក់មកតែមិននៅមួយគាត់នៅវត្តភ្នំយើងផ្ទះគាត់នៅវត្តភ្នំគាត់បើកហាងថតរូបជួយគាត់ថតរូបថតអីអញ្ចឹងណាដល់ពេលទៅអត់មានប្រាក់ខែប្រាក់អីទេនៅមួយគាត់មានប្រាក់ខែមិនដែលសារល្បងជីវិតចេញនៅក្រៅពីពុកម្ដាយថ្ងៃដំបូងឬចាប់ដើមសួរបបាក់មិនទៅលបាបងព្រោះអីយើងនៅជាមួយម៉ាក់យើងមានបាយញ៉ាំស្រាប់យើងមានបាយញ៉ាំស្រាប់ភ្នាក់ឡើងយើងត្រូវមានបាយញ៉ាំហ្មងអញ្ចឹងពេលយើងនៅមួយយើងនៅមួយគាត់គាត់រវល់ធ្វើការគាត់ដែរហើយគាត់អត់ទាន់បានញ៉ាំយើងអត់ទាន់បានញ៉ាំអញ្ចឹងពេលដែលយើងចាប់ការងារអស់ទៅយើងបានជុំគ្នាទៅញ៉ាំបាយហ្នឹងហើយពេលហ្នឹងនៅកន្លែងយ៉ាងចៅលក់បាយហ៎គេមានបាយអីគេបាយបាយមួយចាន4000មួយ6000មួយចំនួនហ្នឹងគេអា6000ហ្នឹងពងកពើហើយខ្ញុំចង់ញ៉ាំពងកពើហ្នឹងមែនតើខ្ញុំចង់ញ៉ាំបាយ6000ហ្នឹងខ្លាំងមែនតើហ្មងគឺអាបាយ6000ហ្នឹងខ្ញុំចង់ញ៉ាំខ្លាំងណាស់ខ្ញុំមិនការបានញ៉ាំទេហើយពេលហ្នឹងពេលហ្នឹងយើងនៅមួយគេយើងមិនហ៊ានគាត់ក៏ញ៉ាំបាយអាមួយចាន4000ហ្នឹងបាយ6000ធម្មតាចឹងណាយើងក៏ញ៉ាំយ៉ាងដែរយើងទៅលក់6000នេះមិននៅមួយអញយើងប៉ុន្តែមនុស្សគាត់អត់ចិត្តអញ្ចឹងទេតែគាត់ថាយើងខែគេគិតអញ្ចឹងយើងមនុស្សខ្ញុំមនុស្សក្រៃចិត្តគេចាដល់ពេលចឹងទៅក៏អូនការបានញ៉ាមីអញអើយចឹងចឹងហ្នឹងគួយគិតខ្លួនឯងចាថាការបានអា6000ហ្នឹងសិនហ្នឹងមិនសេចជ្រូក3ជាន់ក្នុងទីកឡុកយេច្បាស់ហ่าជំនាន់ហ្នឹងបាទចាអូខេឥឡូវយើងមានរូបដែរបងបងឃើញពេញខេកឡើងនៅពេលដែលគាត់ស្អាតគាត់ចាប់ដើមការខ្លួនឯងហើយយើងមានរូបការពីគាត់ទៅចូលសិល្បៈដំបងសុំជើញអូយច្រត់ច្រត់ស្អាតខ្លាំងហ្មងខ្ញុំនិយាយមែនណាបងបើគេអ្នកតងន់វិញគេថាបើនិយាយហូចាប់ចាន់ហីហាមមើលទៅមុខម៉ែទៅគាត់ចោលស្អីមុខខ្ញុំនោះស្អីសុខីហីបាទចាញៀបដំតែងស្អីដំបងមែនតែងស្អីដំបងហើយពេលហ្នឹងគឺបងអ្នកក៏នាំបងកណ្ដាលក៏នាំខ្ញុំចូលទៅសូនៅក្លឹប G
ជា allowance អូថ្ងៃទី1 show ហ្នឹងហ្នឹងលើកទី1ដែលខ្ញុំសំដែងខ្ញុំចេះផាត់មកនោះស្អាតខ្លាំងទីមកខ្ញុំចេះធ្វើមកចឹងតាមពីដើមឃើញទេខ្ញុំចេះធ្វើមកទៀតឃើញអត់មកមកកណែខ្ញុំឃើញមិនតឲ្យទៅធ្វើសំដែងហ្នឹងកាលនឹងចង់សំដែងមកខ្លែនដាក់ទួយគេហើយចុះចឹងឯងស្អីស្អាតទេហ្នឹងលេងចាន់លេងអីចឹងឯងមកចឹងលេងចាន់នេះអាយនឹងចឹងហើយវាជួយតែភ្ញាក់ដៃមើលឲ្យពេលដល់មកជប់ខ្ញុំទៅបន្ទប់ទឹកពេលនេះខ្ញុំឆ្នាំណាបងប៉ាហើយជាកន្លងឆ្នាំ2012 2013ហ្នឹងឯងចូលបងបងចាតាបន្តទៀតបាទនេះចាប់ដើមរៀងឡើងកោតបន្តិចឯងចាហ្នឹងថត MV ហើយចាំតែអូយមកចាក់ MV ឥឡូវបាត់នៅបងមែបាត់កញ្ញាទៅប្រឹកគេមិនទេអូចាចាចាសុំទោសចាចាអូខ្ញុំខំអ្នកណាថាខ្ញុំកែអត់ផ្លែគេតែខ្ញុំកែផ្លែគេអរិមែនតាខ្ញុំកែផ្លែសាហាវហើយតែខ្ញុំកែមុខអត់ផ្លែគេអឺរុញនេះកណ្ដៅប្រុសចានេះកណ្ដៅសញ្ជាតិជាប្រុសតែម្ដងអូបាទគាត់ត្រូវជាបងប្រុសមិនពូអីខ្ញុំនឹងឯងតែពេលឃើញគូណាឥឡូវកាមុនមិនខ្ញុំដើរលេងក្លឹបអូយឯងដើរលេងក្លឹបផាត់មកសមហ៎គេទៅមកទៅសមចាមើលធ្វើធ្វើអាស្ទៃមុតហ្នឹងឲ្យដូចអាស្ទៃហ្នឹងត្រូវលក្ខណៈថតមិនទេចិត្តអត់ទេអត់ញ៉ាំមាត់ដូចវាយ៉ាងណាទៅទៅទៅចូលក្នុងបងទាញហ្នឹងទៅហ្មងនេះញ៉ាំតែហូបដល់គឺងំក្នុងថ្ងៃខួបកណ្ដាលគេពេលទៅជិះខួបកណ្ដាលខួបកណ្ដាលខួបកណ្ដាលពួកម៉ាក់ញ៉ាំខួបកណ្ដាលពួកម៉ាក់ខួបកណ្ដាលពួកម៉ាក់គេណាត់តែគេណាត់គេតែមកគេណាត់ថាអញ្ចឹងអាឡូមីខេកងែងជួយមកជួយរៀបតុករៀបអីជួយទួភីអញផងបើអញតឯងចឹងចឹងណាដល់ពេលអញ្ចឹងទៅខ្ញុំថាហ្នឹងហើយហ្នឹងហើយចាំខ្ញុំទៅដល់ពេលអញ្ចឹងទៅខ្ញុំទៅមានតឯងគេណាត់ខ្ញុំម៉ោង7ដល់រោងទៅហើយខ្ញុំទៅម៉ោង9ម៉ោង10ព្រួយខ្ញុំចូលចិត្តទៅក្រោយគេតាក់ទាញចំណាប់អារម្មណ៍ឲ្យភ្ញៀវទៅជុំវិញតង់មើលមកខ្ញុំឲ្យស្អាតប្លែកអញ្ចឹងណាកុំមិន creative កូនចាខ្ញុំអង្គុយផាត់មកតាមពីម៉ោងដូចជាម៉ោង3ជាងហើយម៉ោងដូចជា9:45នាទីងាប់ទាំងធ្វើសក់ទាំងអីទាំងអស់ហ្មងហើយដល់ពេលទៅថតទៅកម្មវិធីខូបនោះគឺខ្ញុំស្អាតស្អាតខ្ញុំស្រីស្អាតហ្មងខ្ញុំមិនដឹងថាដល់ពេលសិតតែចេញរូបថតទៅអញ្ចឹងខ្ញុំសង្ហាចិត្តហ្មងគាត់ចេញថតហ្នឹងហីការចំណាយពេលរបស់ឯងរាប់រាប់ពាន់ម៉ោងទៅទៅជាមុខដូចផ្សោតអញ្ចឹងចង់សួរវងអត់ដែរប្រើស្ជូលេខនេះណែខ្ញុំមានអារម្មណ៍ថាម៉េចក្អែបងម្ដងហើយបងមកតែឃើញស្លែចរន្តហ្នឹងស្លែអាចអានេះស្លែចូលល្អខ្ញុំលើថាបងហ្នឹងពេលចរន្តហ្នឹងដូចជាជាងមេអាចទៀតជាងចរន្តហ្នឹងខ្ញុំអ្នកជាងផាត់មុខមួយរបៀបថារោងការនេះខ្ញុំចែងផាត់ផ្ទាល់តែនេះខ្ញុំផាត់ផ្ទាល់ដែរអឺផាត់ឲ្យកូនកំមទៀតតាន់កូនកំមផ្ទាល់មកអូធំហើយខ្ញុំនិយាយល្អសើចខ្ញុំនិយាយល្អសើចខ្ញុំទៅរោងពេលហ្នឹងទៅរោងការគេម៉ែកូនកំមនិងកូនការលើកចំនួននេះមកម៉ោង 7:00 ហ្នឹងហើយគេចេញហាយចំនួននេះយល់ហ្នឹងតែកូនកំមឡើងហត់នេះម៉ែកូនកំមយីទៅមុតឡើងចដើមមកអូក្មួយសំទោសអំហត់តែសំទោសអំមកលែកសំទោសអូខ្សិតលែកចឹងអីមួយយើងហ្នឹងខ្ញុំធ្វើអីអញ្ចឹងម៉ែកូនកំមគឺមុខមាត់គាត់ថ្ងៃការកូនត្រូវថ្ងៃការកូនគេមិនត្រូវមែនទេអឺមីរ៉ាយើងសសពូបាញ់ទឹកមកឆ្វោតជ្រុកទឹកពីងជាប់ដៃហ្នឹងភ្លោកពុកបោកស្មងពុកអាសក់រុំមកចរន្តសក់ល្អខំហ្មងហ្នឹងហើយសក់ជោកសក់គាត់ក្រោយរុំម្ដងពីក្រោយចោះទៅគេញញឹមគេសម្រាប់ទៅអមមើលអមឯងបានមើលថាមុខនេះខ្ញុំតែងអមឡើងអំណាចបងហើយជិះចោះទូកាស្លាលេងមើលកូនមើលអើយអមតែងអមចេញទៅពេលចរន្តហ្នឹងដឹងស្រាប់ហើយយូរដែរហើយគេមើលអមចឹងហ៎សក់គាត់និយាយវិញយើងទៀតណាចោះថ្ងៃឡើងលេងមើលមុខយើងហ្មងនេះលេងពីមកអីគេនេះមើលក្រុមយើងហ៎ដល់ពេលនេះឡើងយើងតែងគាត់ស្អាតវិញមិនគាត់នេះយើងវិញតែតែប៉ុន្តែរឿងជាច្រើនដែលយើងចង់និយាយចាំពិតឲ្យកញ្ញាពេញឃើញនៅលក្ខមហាជនច្រើនចាបើតាមខ្ញុំដឹងមនុស្សបងផេនខេកនៅពេលដែលចោះតុកមួយភៀវ
គឺគាត់តែងលុបកបាយណៃឈ្មោះនេះខ្ញុំចោលអីខ្ញុំឃើញច្បាស់ឲ្យកាមេរ៉ាសុវត្ថិភាពចាប់បានពីឃើញបដូរកន្លែងធ្វើការរហូតនិយាយមកខ្ញុំមកច្បាស់ដែរខ្ញុំធ្វើនៅ GL 12ឆ្នាំមកខ្ញុំនិយាយភាសាអញ្ចឹងភ្ញៀវផឹកអត់តែមកកេះគិតលុយ3កេះលុយប្រឡំ2កេះអ្នកចូលឡានហើយមួយវិញទៀតចុះពីតុកមកពីចំណាយសោអញ្ចឹងឃើញភ្ញៀវមានប្រយ៉ាទៅពេញតុកទៅចុះទៅផឹករបស់គេមកនេះឡើងពៀនគ្នាទៀតដូចដែរឃើញពីកាលកណ្ដោឲ្យប្រែបោះប្រោមកនេះមនុស្សខ្ញុំរុំទុំត្រឹមត្រូវណាក៏មកនិយាយភាសាចង់ឡាចង់ឡាចាញ់ហីបាច់ចង់កំឡាខ្ញុំហីបងប្អូនធ្វើរឹកពីសបើមកមុនសោអញ្ចឹងក៏អាវស្នៀតពាក់សក់ខ្សែកកង្វល់សឹកតែមានគេរៀបចំឲ្យទាំងអស់បើអត់ទេគឺអត់សំដែងអូជាពាក្យបោកប្រាស់មនុស្សខ្ញុំមិនដែលជាមនុស្សចង់ទេយើងមានសាក់សៃរស់សាក់សៃណាខេតឯងភ្លេចខ្លួនឯងឯងខេតឯងធ្វើខេតឯងដឹងឯងខេតអូយក៏ស្មើកូនដើរជាមួយម្ដាយរត់ឆ្កែកូនដែរខ្លះតែច្រឹងម្ដាយអញ្ចឹងអូណាកូនហ្នឹងឯងយើងមកពីខ្ញុំតិចយើងឥឡូវខូចខ្លាំងផែនកេកអូយសិតពីមុខពីក្រោយឯងសបើមកខ្ញុំសួរថាឡានទឹកត្រីដាក់ពីដបបាត់ទៅណាឈីឡានរបស់ខ្ញុំហ៎ចំនួននឹងនិយាយត្រឹមត្រូវទៀតណាថាម៉ែសុំអាឡាំងទឹកត្រីហ្នឹងម៉ែគាត់នេះនេះយកឲ្យម៉ែឲ្យសាក់សៃណាឥឡូវជើងសាក់សៃរស់ចុះសុំសម្លេងសាក់កូនណាអូអូយសាក់ទៅមកអូនសាក់ទៅជួរងគេប្រកគេតំគួអើសុំជួយខាត់មកតិចចាងាប់ហើយមកពីណាហើយក៏មិញលីមទេនេះខាងនេះអើយជួរមកញ៉េនេះនេះមកគួយខាងណាខាងនេះហ្នឹងអូយងាប់ហើយមកពីអង្ការទៅអូយមិញសុំពេមជូពេមជូណាម៉ៃចាំមកបងប្អូនបាត់ច្រឡំណាសុំប្រយ័ត្នណាពេមជូជួយសួរកញ្ញាទីទេជាដបងនេះខ្ញុំសុំសុខកាយគ្រប់ជំរាបសួរសិលបងកាយអូមានករណីនឹងមកករណីហ្នឹងមកដល់មកម៉ានចាមកដល់មកម៉ានចានេះខ្ញុំមកតាម7ផាត់ចាអេពូនហ្នឹងស៊ីអេពូនណាអញពូនតែក្រោយផ្ទះបាយនេះអូសអត់ដឹងមែនលោកមិនមកសិញស្អាតណាស់ចាអាលើសអហងខ្មៅចានេះខ្ញុំចូលចិត្តរបៀបថា highlight ចាបាទនេះខ្ញុំក៏ចូលចិត្ត highlight ខ្មិញនេះខ្ញុំក៏ចូលចិត្ត highlight ដែរចាចូលថាអត់មានលួយបាត់ក្រៅជាត្រឹកខោយបាទឈិងឯនោះគេអាចយកដែរ producer ជិះមកដើម្បីមូលហេតុអីដែរចាខ្ញុំសួរលឺសូលីហេងគេឆាតប្រាប់មកនេះខ្ញុំនឹងតាម Messenger ហ្នឹងហ្នឹងហើយក៏ថាជិះថាខ្ញុំទៅទៅនិយាយសុំនិយាយសួរខ្ញុំនិយាយមើលតាមមកចាប់ការងារដូចមេខ្ញុំខ្ញុំចូលចិត្តអញ្ចឹងតង្ស័យគាត់ចាគេហៅមកហ្នឹងមានលក្ខណៈថាមកហ្នឹងហៃគេតារាកិត្តិយសម្នាក់តែប៉ុនខ្ញុំមកដឹងថាណាគេដែលហៃគេណាគេនោះចាទៅមកដល់ឃើញមុខលោកចាប៉ាស្រីទៅបែរទៅណាទៅណាចូលទៅមីសិងសាហាវណាពួកវាមកជួយផាត់មកជប់ខ្ញុំដល់ឡានសោទៅណាទៅណាមកវិញទៅថាទៅវិញទៅអូយអត់អ្នកទាំងពីរត្រូវជាមិត្តជិតស្និទ្ធនឹងគ្នាហ្មងណាចាមិត្តជិតស្និទ្ធបើភាសាអង់គ្លេសគេហៅថា best friend អូ best friend ចាបាទហើយភាសាថៃគេហៅថាเพื่อนของรักអូភាសាគ្រក់ភាសាគ្រក់ខ្ញុំអត់ចេះភាសាហ្នឹងទេចាបាទជា best friend មិត្តភក្តិជិតស្និទ្ធជាមួយគ្នាដែលធ្លាប់និយាយដើមគ្នាទេជាតែអុយទៀតចាបាទបើតាខ្ញុំដឹងពីអ្នកបងមិនមែនស្រីទេណាហ៎អត់ចូលសាក់យាយមកកូនសំនួរមកខ្លាយទេណាខ្ញុំតែឆ្ងល់គេថាពីអ្នកបងខ្ទើខ្ញុំវាអត់ជឿអេបង10ឆ្នាំស្គាល់គ្នាទៅដែរដឹងអីហ្នឹងនិយាយទៅគាត់កែគាត់និយាយទៅឡើង8ទៀតនេះហ្នឹងចាចាកែគាត់ឡើង8ចឹងហ្មងចាមិនមិនចាំតែចឹងមិនមែនចឹងមុខគេលេងទទួលមុខគេលេងទទួលចាតែថាគេចាគឺកែអស់ច្រើនអស់ផ្លែចាអូទៅភ្លើមកខ្លោយខ្លាក្រោយមកស៊ីឥឡូវកែយើងគេកែប្រាប់ដល់ទម្រង់មុខថ្មីនេះគឺទម្រង់មុខមួគេពេលក៏ដៃសួរគេគេរកគេពេលសួរគេខ្ញុំគេដល់ពេលមុខគេដល់ពេលមុខដល់ពេលមុខផ្លែទឹកមុខបងមានហើយគេកែរបៀបថាឥឡូវត្រង់ទ្រីថ្មីស៊ីសិនថ្មីនេះចាស់គឺនេះខ្ញុំកែរបៀបថាអើយ Miss Universe អឺបងញ៉ាំភពលោកចាអូ
បាទចុះបែរទៅចាំបាច់ទៅឲ្យគេកែគេធ្វើផុងផុងមុខឲ្យខ្មោចខ្ញុំដេកវាចង់មកមកចូលចាក់ចាអូបើភ្លឺណាគាត់គាត់ទៅអីផងចាបាទសេងឈុំជីទៀតជួយគេចានេះខ្ញុំឈ្មោះអើយផលីកាអូយជីទៀតសក់ដារ៉ាវិញផលីកាខំខកគេហើយចុះផែនខេឈ្មោះអើអាកាំងនេះញ៉ៃខ្ញុំវិញហីឈ្មោះខ្ញុំសិរីខ្ញុំនៅសាលាឈ្មោះសិរីសុជាតាជាតាណែទៅជឿវាបានសំណាងបានសំណាងស្រួលប្រោះម៉ៃហៅថាណាងណាងអត់ទេបងឯងសុំតាញៀតមកតែទៅមកស្រួលបាទឥឡូវសុំសួរទៅកញ្ញាស៊ីងស៊ីងពាក់ពោះមួយនេះកញ្ញាណែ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 មក100ជំនួស1000ជំនួសចេញទៅអស់ចាអូខេទី1តានៅកន្លែងធ្វើការផែនខេកជាមនុស្សបែបម៉េចចាចាអូចិត្តល្ងៃខ្លះអើយចុចចិត្តប្រាញ៉ែចាសុខចិត្តគាត់អត់ថាមកទៅចាយូកាគាត់ខ្ជិលថាសុខចិត្តដេកយើងថាមកបែបគាត់ណាស់ណាស់ដូចមកអើយដូចសាក់សពណែពេលហ្នឹងយើងមកពីនេះហត់ថត់ហត់ថ្ងៃយើងមិនរីមូនៅផ្ទះហើយមកកន្លែងធ្វើការយើងអស់កន្លែងយើងពឹងពួកម៉ាក់យល់ទេបាទវាជារឿងធម្មតាអត់ធម្មធម្មតាហ្នឹងគេហាមឬខ្ជិលណាចាខ្ជិលអូប៉ុណ្ណឹងអត់មានទេណាចាខ្ញុំហាត់មុខឲ្យគាត់ចាំខ្ញុំឆ្លាក់ចាំខ្ញុំសុខអត់ឈប់បីស្វាយហ្នឹងហើយអាទៅចូលងាលអត់ទៅកាន់ទៅធំបញ្ញាខ្ញុំគេអាចក្តៅតាគៀនខ្លួនតិចចាចាពូចង់តែឡងតែម្ដងចាចាយល់រំតែឥឡូវអង្គុយជិតខ្លាជើងបាទចាពីមុនដូចឥឡូវនេះវាដូចជាវាភ្លុងណាដល់ពីមុនដូចមានកណ្ដាលវាអឹបជាប់ដល់ពេលឥឡូវអត់មានអីកលចាចាអត់តបានចាមកមកបានសម្លៀកបំពាក់ឬមួយក៏យត់ប៉ាសាមកើនឹងគាត់ប្រាប់ទេចាតើគេនិយាយតែសម្លៀកបំពាក់របស់គាត់ចាពីច្រើនគឺគាត់ដាក់ឡេវគាត់ធ្វើរូទេចាអើចាឡេវគាត់ជួលជាងឲ្យដេគាត់ចាដាក់ពីស្រះពីកោរហូតដល់កលាក់ប្រខួនជើងនេះអូរំទុយໄថរំទុយໄថមិនវែងចឹងញៀនដាក់ឡេវតើឡេវវែងម៉េះដាក់រូដល់ជាប់ទេមានប៉ុណ្ណាណាអង្គុយដាក់ព្រឺហ្នឹងហើយចាសម័យមើលចង់120គ្រាប់ចានេះខ្ញុំដាក់តាំងពីកញ្ចឹងកោដល់កលាក់អាអូលោកអូនេះគាត់ដាក់ឡេវអញ្ជ័យដល់ថ្ងៃគាត់ធំដុំពីណាស្គាល់គ្នាមួយឆ្នាំហើយបងចាំបើគិតជាឆ្នាំទៅគឺចូលកាន់ឆ្នាំមកគិតទីនេះគេចូលខ្ទើយចាស់ហើយចាបាទបើតាមខ្ញុំលឺតាហៀងរហៀងបងទាំងពីរធ្លាប់ជួបតោះតែងគ្នានៅកុកកុងដូចតែខ្ញុំអូនេះគេខ្លួនអស់ប្រុសនៅក្នុងអូលោកកែបានលេងបានណាអូគេពេលណាហើយតែគេកតាមអីឲ្យយកឲ្យស៊ីងស៊ីងចោះហើយក៏អស់មួយទៀតទៅអុយតែខ្សាច់ចៃកំអីរៀបនឹងបានពំពំហើយកញ្ញាស៊ីងស៊ីងធ្វើរត់មកយកណៃមួយទៀតអញ្ចឹងយកពីតែឯងអត់ទេអុយអុយខឹងនិយាយមែនមកអូនេះកន្លែងដឹងរឿងហ្នឹងចឹងចាហ៎ចាមិនកន្លែងដឹងរឿងហ្នឹងញុំសើបសួរមុនមកនឹងអ្នកសើបសួរហ្នឹងបាទកោះកងទៀតសួរមួយទៀតតើផែនខេមានតលក្រមានតលដាច់ជ័យលុយគេអត់សោះចាគឺអើយនេះគឺជានិយាយទៅបើភាសាអង់គ្លេសគេថាអើយមិនស្អីក៏មិនអង់គ្លេសហ្នឹងអង់គ្លេសផងភាសាហ្នឹងនិយាយធម្មតាទេបាទនិយាយទៅគឺជាធម្មតារបស់គាត់ទេចាតែខ្សែលេងនឹងខ្ញុំក៏អត់សមក៏សមញ៉ៃនឹងដែរចាខ្ញុំអត់ដឹងតែគាត់ចឹងទេបាទនិយាយបែរជាប៉ុណ្ណាចា40000រៀលនេះតែចាប៉ុតចាប់និយាយថាជាថ្លៃតុកតុកយើងចេញម្នាក់ម្ដងចាម្នាក់ម្ដងចាតែជួការក៏ធ្វើផ្លេចទៀតកែធ្វើទាអញ្ចឹងក៏ធ្វើអត់ចង់ចាំចាអើធ្វើផ្លេចនោះដូចនឹងឯងញាក់គេអញតែផ្លេចសោះអូខេឬជាចាប់ទៅក្នុងជីវិតដែលគេមើលងាយហើយចង់ចាំនឹងគេបំផុតគឺរឿងអីឧបត្ថម្ភធំដោយ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នកសហការឧបត្ថម្ភដោយ Bifesta ទឹកជូរគ្រឿងស្មារមកពីប្រទេសជប៉ុនថែរក្សាស្បែកមុខរបស់អ្នកជាមួយ Bifesta
អស់បារម្ភពីបញ្ហាមុនជាមួយនឹងឈុតកំចាត់មុនស៊ីស៊ីវ៉ៃដែលមានហ្វូមលាងមុខគ្រីមលាងមុខនិងជែលបន្តក់មុនស៊ីស៊ីវ៉ៃស៊ីស៊ីវ៉ៃ Caring Your Beauty ទឹកពិសាធម្មជាតិ Truly ប្រើប្រាស់ប្រព័ន្ធចម្រោះខ្សាច់ធម្មជាតិ3ដំណាក់កាលមុននឹងផលិតរួមជាមួយនឹងប្រព័ន្ធចម្រោះដោយបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិកអូខេរឿងជាចាប់ទៅក្នុងជីវិតដែលគេមើលងាយហើយចង់ចាំតែគេបំផុតគឺរឿងអីរឿងជាចាប់មែនយ៉ាដែលគេមើលងាយដែលគេមើលងាយឈឺចាប់ក្នុងឆាកជីវិតនឹងបំផុតគឺការធ្វើខ្លួននឹងកៅអៅស្លៀកពាក់គេថាមនុស្សខ្ញុំតើណាចោះចំណោមគេកាខ្ញុំនៅផុសហើយដល់ពេលខ្ញុំចាប់ដើមតែងស្អីខ្ញុំអត់មានកៅអៅទេបងខ្ញុំមានកៅអៅស្លៀកពាក់ទេអញ្ចឹងបានខ្ញុំឥឡូវតែខ្ញុំអត់មានទេខ្ញុំរស់របៀបលក្ខណៈថាខ្ញុំរស់នៅក្នុងមិនមានហើយក៏មិនរៀបថាខ្ញុំមិនក្របដំណាដល់ឆាកមានអីហូបចាអញ្ចឹងខ្ញុំបញ្ញាចិត្តថាចេះខ្ញុំសុខចិត្តអត់មានលុយញ៉ាំអីអត់ខ្ញុំមានកៅអៅស្លៀកពាក់នៅក្នុងព្រោះគេខ្ញុំឆ្លាយចង់បានខ្ញុំធ្លាប់លើពាក្យស្ដីថាខ្ញុំអត់ចេះឈ្មោះម្នាក់ហ្នឹងទេគេថានិយាយមិនបាច់ទៅនៅផ្ទះហើយនឹងឯងធ្វើខ្លួនចូលចំណោមគេអត់ទៀនទេការស្លៀកពាក់អីចេញមកអញ្ចឹងណាយល់ទេហើយដល់ពេលអញ្ចឹងទៅម្នាក់ផងនឹងគេថាខ្ញុំអញ្ចឹងដល់ពេលខ្ញុំក៏អំចិត្តក៏ខ្ញុំឡើងមកលើអីធម្មតាហើយក៏ខ្ញុំចាប់ពេលហ្នឹងមកខ្ញុំបញ្ញាចិត្តថាថ្ងៃណាមួយខ្ញុំចង់មានហាងកៅអៅធាត់មួយដល់ខ្លួនឯងខ្ញុំចង់មានហាងកៅអៅធាត់មួយព្រោះខ្ញុំឆ្លាញ់កៅអៅស្លៀកពាក់ហ្នឹងហើយខ្ញុំនិយាយមែនខ្ញុំសុខចិត្តឲ្យគេថាបងក៏ស្មាតធ្លាប់ដឹងខ្ញុំក៏ធ្លាប់ដឹងហើយថាខ្ញុំអត់សូវរបៀបលក្ខណៈថាខ្ញុំចាយវាអីខ្ញុំអត់សូវចាយពីពួកអីរឿងលុយកាក់មួយខ្ញុំសំលៀកបំពាក់នឹងខ្ញុំបដោតខ្លាំងពោលទៅហោះថាកម្មវិធីនឹងខ្ញុំប៉ុណ្ណេះខ្ញុំនិយាយឲ្យគាត់ស្ដាប់ខ្ញុំសុខចិត្តចំណាយលើនឹងដើម្បីឲ្យមើលចេញមកខ្ញុំអស់ចាហ្មងមើលថាអួយបងនឹងសុខតែ friend ទៅក្រុមនោះថាអួយបងនឹងគឺថាមិនដែរគឺជន់ស្មីតែមកឈុតហ្មងតែស្លៀកពាក់ស្មីតែការទៅព្រោះអីខ្ញុំធ្លាប់មានកូនចិត្តមួយខ្ញុំមានខ្ញុំគិតក្នុងចិត្តខ្ញុំហ្មងបងខ្ញុំថាខ្ញុំស្រឡាញ់ខ្លួនចង់ចង់ហ្មងចូលពីណាបានឯកៅមេធំធំមកយើងមកជួយធំចឹងក្នុងប្រហែលឆ្នាំនោះគឺអត់មានទេនៅស្រុកខ្មែរគឺមានតែប្រទេសថៃទេយើងមានលុយណាទៅថៃទៅអីគេយើងមានលុយទៅថៃទៅអីអញ្ចឹងខ្ញុំពិបាកការស្លៀកពាក់ដូចខ្ញុំនិយាយលេងឆ្នាំខ្ញុំនិយាយលេងថាតោកជ្រក់ទី3បឹងកងមែនខ្ញុំត្រូវតែគាត់មែនមកស្រីនឹងចាតែឥឡូវយើងទលំទលាយើងមានទៅប្រទេសគេទៅថៃទៅអីយើងទៅយកស្លៀកទិញស្លៀកលុនឯងទៅម្ដងទៅតែទិញអីចឹងចឹងឯងចាំជួយយួរតែបើកែសម្ផស្សសិញគាត់អត់នេះទេបាទគាត់អត់ស្ដាយហ្មងចាតោកអាបចាចាំព្រឿកែសម្ផស្សសិញយុចិត្តកែសម្ផស្សផ្ដោតសំខាន់ខ្លាំងជាងវិញចាបាទកែប្រមាណលើកហើយអូបើថាបើរឿងជាលើកវិញចាគឺសោះហើយជឿតិចតងហ្នឹងសិញមិនតិចតងចាគឺច្រើនតែបាទសោះសាច់ប៉ុណ្នេះអើបាទបងអ្នកអត់ដឹងថាផ្លាយទេបងអ្នកដឹងមិនដឹងថាមិនស៊ីងផ្លាយខ្លាំងចាបាទនេះអូចានេះតែដបងចានេះតែដបងចាអត់មានច្រមុះចាហើយគេនឹងខ្ទូគេហ្នឹងតែចំណត់នេះចំណត់អ៊ីម៉ូចាពាក់ឡេនខ្មៅឯងបងគេថតពីលើបាទចាហើយចុះរុងនេះនេះកែកំចាអូចាប់ដើមកែហ្នឹងកែស្បលាបីចាអាហ្នឹងកែលើកទី1ចាបាទលើកទី1ហ្មងណាចាកែឲ្យចេញមុខចេះចាគេកែឲ្យលើទី1នេះកែលើទី1យ៉ាងមែនណាចាហើយគេថាខ្ញុំអត់ខ្លាចចាខ្ញុំអន់ចិត្តអើយអន់ចិត្តចាខ្លាចអត់ចឹងនេះកែលើទី1អូខ្ញុំមានអារម្មណ៍ថាសរៀងយាយកវិសក់មើលសាក់ទៅនេះមើលសាក់ទីមើលបាទអត់មិនល្អឡើយណាអើនេះលោកនឹងជាប្រុសចាអូអីយ៉ាស្អាតបងហ្នឹងចាខ្ញុំមានអរថាពេលនៅប្រុសគួរខ្ពើមហេមិនចឹងគេថាសង្ហាទូនេះអូយមកមិនចេះសង្ហាណាមករូបខ្ញុំមានអរថាដូចភីនធើទូការ៉េតាហេនេះស្អាតអ่ะដែរអូខេតោះឆ្នាំណាបងនេះប្រហែលជា2009 2010
បាទអូខេងាកទៅសួរពេញខេកវិញម្ដងឥឡូវនេះគឺបានផ្លាស់ប្ដូរទៅជាស្រី 100% ហើយបាទឥឡូវយើងរួចរាល់អស់ហើយណារួចរាល់អស់ហើយបាទមានម្ដងថានឹងខ្វះកន្លែងណាចន្លោះកន្លែងណាទេទេអត់ទេអត់ទេណាគ្រប់អស់ហើយណាគ្រប់អស់ហើយបាទខ្វះផ្លែរជាតិចាត្រូវប្រាច់ចិត្តនឹងហ៎បាទអត់ទេអារម្មណ៍ពេលដែលផ្លាស់ប្ដូរពីប្រុសយើងទៅជាស្រីពូជាក្តីសម័យរបស់ផេនខេកពេលដូរទៅជាស្រីហើយមិនដែរមានអារម្មណ៍ថាសบายចិត្តប៉ុន្តែគាត់ថាខ្ញុំមានអារម្មណ៍ថាពេលដែលកែហើយផ្លាស់ប្ដូរហ្មងអត្តចរិតយើងហ៎បងវាទៅជាឆាវឆាវហើយឆាប់ខំគេអូវាទៅជាអញ្ចឹងមិនដឹងហ្មងមនុស្សដែលវះកាត់គឺជួបបញ្ហាហ្នឹងចាឃើញមានអីទៀតដែលយើងផ្លែផ្លែច្រើនណាជួនកាលខ្ញុំអង្គុយលេងខ្ញុំស្កប់ក្បាលខ្ញុំស្កប់ហ្មងណាអូដល់ពេលទៅម៉ែថាអញ្ចេះកូនឯងកុំឲ្យវាស្កប់កូនឯងទៅគិតអីផ្សេងងាកវាចេញឲ្យលឿនពួកឯងបងការកែហ្នឹងគេប្រឈមមុខច្រើនណាពួកឯងវាពាក់ព័ន្ធជាមួយនឹងវាស័យចាហ្នឹងហើយបាទអញ្ចឹងយើងប្រឈមមុខច្រើនណាស់ការកែហ្នឹងថ្ងៃទី1ថ្ងៃទី2ថ្ងៃទី3វាអត់ឈឺចាប់ទេប៉ុន្តែខ្ញុំចង់ទៅជាមនុស្សស័យប្រសាទគឺខ្ញុំទទួលយកបានហ្មងខ្ញុំដេកក៏មិនកើតខ្ញុំអីក៏មិនកើតទៅជាចុកខ្នងចុកដៃចុករួយហើយទៅជាគេរុញចេញមកវិញអ្នកដែលគេអង្គុយចាំនេះគេមិនត្រេកអមែនគេមិនថាគុំមកចេញមកវិញឯងអ៊ូសុបាយចិត្តណាគេចេញអ៊ូចេញមកវិញគេសើចវិញលេងសាក់ខំគេមិនមើលនឹងខ្ញុំខំគេទៅក៏សើចអញអញ្ចឹងមើលគេអញមែនទៅជាចង់ណាដល់ពេលខ្ញុំផមក្អោបក្បាលថាអញ្ចេះកុំម៉ាយើងធ្លាប់ធ្វើឲ្យគេសើចប្រយ័ត្នតែយើងដើរតាមខ្លោចគេសើចយើងវិញហើយអញ្ចឹងយើងខំប្រវល់ control ពួកក្បាលខ្ញុំមកវិញរហូតប៉ុន្តែឥឡូវចង់ស្កប់ម្ដងមកកែឆាវឆាវពេលវាកាត់ហើយឆាវឆាវស្កប់ម្ដងមកកែស្កប់ហ្មងឧទាហរណ៍ឥឡូវនៅផ្ទះចឹងឲ្យម៉ាក់របៀបថាបងប្រុសបងប្រុសខ្ញុំចូលចិត្តប្រើវាដូចស៊ីងចឹងតែគេនិយាយខ្ញុំចូលចិត្តប្រើណាហេអញ្ចឹងកំបោកបងតិចដល់ពេលគេថាចាំតិចខ្ញុំខំគេហើយឡើងទៅយកខ្លួនឯងហ្មងបាយទេបាយឆាប់ខឹងឆាវឆាវតែគាត់ធ្វើចឹងល្អតើហ្នឹងហើយពាក្យហ្នឹងក៏គាត់ឯងឆ្លប់ប្រាប់ម៉ែដែរពេលថាម៉ែម៉ែកុំចុចចិត្តប្រើគេពេលដល់ពេលចុះទៅខ្ញុំទៅជាចង់ error ម៉ែក៏លេទៅជាស្រែកប្រាប់គេហើយម៉ែម៉ែទៅម៉ែតិចមើលចាំតិចបាយដូចមិនអញទៅគាត់ថាយើងនឹងខឹងគាត់ដូចលេតែប៉ុណ្្នឹងយើងចង់ឲ្យប្រវល់មកវិញថាធ្លាប់ឮពាក្យស្រីកូននេះចេះម៉ែម៉ែកុំប្រើគេពេកម៉ែកុំចុចចិត្តប្រើគេធ្វើឲ្យក្រោយពេលទៅខ្លួនឯងទៅរៀងទៅអ្នកជុំវិញគេថាចេះស្អីគាត់នៅមកផ្លែសោះចាប់ដើមខឹងអីជាតាមពិតយើងអត់ចង់អញ្ចឹងទេមែនទេអារម្មណ៍យើងក៏រៀងខ្មួលខ្មាំងដែរពេលដែលវះកាត់ហើយត្រូវមកភ្នំពេញវិញអាណាគេមើលថាម៉ាក់ចាពិបាកច្រើននេះគាត់មើលម៉ាក់ខ្ញុំពិបាកខ្លាំងប៉ុន្តែពេលដែលនៅសុកថៃក៏អស់គុណពួកម៉ាក់ខ្ញុំផងដែរពួកម៉ាក់ខ្ញុំគឺវានិយាយអាគាត់ស្អាប់ទៅអាចនោមមកសែតមកពួកឯការនេះយើងត្រូវការលៀងបងយើងត្រូវការគេងមកកន្លែងងើបដើរកណាកោទីតបើងឯងស្មៃមើលបាក់សាច់ម្ដុំចេញចោះដល់ខ្លួនវាត្រូវការលួយធ្វើអីច្រើនណាស់អញ្ចឹងយើងត្រូវការសងលៀងសងរាល់ថ្ងៃមិនមែនសងដូចអាយើងអីណាអីងាយគាត់ថាយើងបាញ់លៀងពីខ្នងគេមានម៉ាស៊ីនគេបាញ់ឈីបចេះហើយត្រូវផឹងចេញវិញបាញ់ចេញវិញមួយថ្ងៃយើងលៀងវា3ដងដល់ពេលមកដល់ខ្មៃវិញពួកម៉ាក់ខ្ញុំគេត្រូវការគេគេមើលយើងពីថៃមកហើយណាបងចាសោចាត់គេចាយើងក៏សោចាត់គេបងយើងក៏សោចមែនអរគុណមែនតើអរគុណសងលើកដៃស្ចាំយើងមីខ្វាន់ស្វាន់តាហើយវាតាមីខ្វាន់មីខ្វាន់ហ្នឹងដល់ពេលមកដល់វិញម៉ាក់ខ្ញុំគាត់ខំស្ទៀងមើលគេតែគេលៀងមិនអីមិនហើយម៉ាក់ខ្ញុំនៅតែលើកទឹកចិត្តកូនថាកូនគាត់ស្អាតរហូតហ្នឹងហ៎ចាស្អាតកូនស្អាតអូដូចណាកូនតែជុំគាត់ទៅប៉ែអងឌួងខ្ញុំកាត់តែតែម៉ាក់ខ្ញុំមួយហ្នឹងអត់ទេនិយាយមែនអត់ទេម៉ាក់គាត់និយាយទៅគឺលើកទឹកចិត្តកូនពេលមកវិញអញ្ចឹងចាមើលខែថេកែដូចកូនគាត់ស្រីអញ្ចឹងចាម៉ាក់ខ្ញុំនិយាយមែនហ្មងម៉ាក់ខ្ញុំគឺជាមនុស្សស្រីម្នាក់ដែលខ្ញុំចង់ចាំក្នុងចិត្តរបស់ខ្លួនម៉ាក់ខ្ញុំគឺជាមនុស្សស្រីម្នាក់ដែលខ្ញុំបើមានអីខ្លាំងពីខ្ញុំនិយាយអត់ចាញ់ហ្មងម៉ាក់ខ្ញុំគឺជាមនុស្សស្រីម្នាក់ដែលគាត់មិនអត់ធ្មត់តស៊ូទោះគាត់ឈឺមិនក្រៅគាត់នេះដែរបាទស្លាប់សងគុណគាត់បានអីខ្លះនឹងនៅសុំតែបន្តិចចិត្តពាក់កណ្ដាលជីវិតទៅសុំតែបន្តិចអត់តបានសងគុណគាត់ដែរតែប៉ះខ្ញុំស្រឡាញ់ម៉ាក់ខ្ញុំខ្លាំងណាខ្ញុំនិយាយមែនណាខ្ញុំស្រឡាញ់គាត់ខ្លាំងមែនតើបងឯងសម័យមើលមនុស្សចាស់ណា
គាត់ឈឺដៃឈឺជើងគឺគាត់ឈឺដៃឈឺជើងផងគាត់ត្រូវឡើងវិក្រមទៅលើដើម្បីទៅលាងលបឲ្យខ្ញុំសឹងរាល់ថ្ងៃលើកម៉ាយមកដល់ឲ្យកូនបច្ចុកកូនបច្ចុកហើយត្រូវចុះទៅវិញមកអង្គុយបច្ចាំងពិលយប់ឡើងបងគាត់ថាខ្ញុំមកមើលមកមៀងនិយាយតែម្នាក់ឯងពេលកែហើយខ្ញុំនិយាយជាងមួយអីគាត់មកទុកខ្ញុំគាត់មកអីខ្ញុំគឺគាត់ control ខ្ញុំសឹងពីក្បាលដល់ចុងជើងដល់សពថ្ងៃហ្នឹងហ្មងហើយគាត់គឺជាមនុស្សម្នាក់ដែលអត់ចង់បានអីពីខ្ញុំទេតែចង់ឃើញកូនល្អបើទោះបីជាពេលខ្ញុំអត់តមានអីសម្រាប់អ្នកម្ដាយថ្ងៃនេះតាមរយៈកម្មវិធីចង់ឲ្យនិយាយអីសម្រាប់គាត់ខ្ញុំជឿជាក់ថាបើគាត់អត់តបានទទួលកាដូធំតែគាត់ចង់បានបេះដូងផេនខេកចង់និយាយទៅកាន់ម៉ាក់នឹងឯហ្នឹងចាគាត់ចង់និយាយថាចង់ឲ្យម៉ាក់ខ្ញុំគាត់ធំសិនទៅព្រោះអីខ្ញុំរាល់ថ្ងៃខ្ញុំខំហើយខ្ញុំកាត់បន្ថយច្រើនមែនតែនហ្មងដូចកូនស្មារតីកូនឯងឡប់បដៅម៉ែមែនអត់កូនឯងថាម៉ែរាល់ថ្ងៃកូនស្មារតីតែឆាត់មកខ្ញុំម៉ែម៉ែនឹងមានកូនម៉ែម៉ែត្រូវតែធំម៉ែត្រូវតែតស៊ូជំនះទាំងអស់ម៉ែនឹងសម្រេចនៅម្ដងប្រថានហើយម៉ែចង់បានឯងពួកអីរាល់ថ្ងៃខ្ញុំគិតថាខ្ញុំនៅតែមានកូនចិត្តមួយថាអញ្ចេះហេតុអីក៏មនុស្សខ្ញុំហ្នឹងហេតុអីជាកូនដែលមើលថែម្ដាយខ្លួនឯងបានអញ្ចឹងវាថាម្ដាយខ្លួនឯងដូចអត់មានអីដែលឲ្យម្ដាយមានក្តីសុខទេជាកូនព្រោះចិត្តបែកដាជីវិតតែអត់បានអញ្ចឹងគាត់ជួយថាមិនទេអញ្ចឹងហើយគាត់ស្រឡាញ់ខ្ញុំខ្លាំងចិត្តខ្ញុំគិតថាអញ្ចឹងបើអញមានរបស់ធ្លាប់ហឺហារបស់ដែលអញត្រូវមានច្រើនគ្រប់យ៉ាងអញ្ចឹងបាយមកឲ្យគាត់ថាគាត់ស្រឡាញ់ខ្ញុំប៉ុណ្ណាបើខ្ញុំអត់មានអីសោះដែលខ្ញុំដែរទៅឲ្យអីគាត់ផងគាត់ស្រឡាញ់ខ្ញុំស្ទើរលេងប៉ុណ្ណឹងចឹងតែមកខ្ញុំមានអីគ្រប់យ៉ាងទៅឲ្យគាត់ទៀតតែគាត់ស្រឡាញ់ខ្ញុំដែរតែគាត់ដែរថាមកអីពីខ្ញុំនេះខ្ញុំនិយាយពីដើមចុះគាត់ចង់និយាយថាខ្ញុំចង់ឲ្យគាត់ធំតិចទៅតិចទៀតកូននឹងធូរជាងនឹងខ្ញុំចង់ឲ្យគាត់លបាយគាត់គិតតែបារម្ភថាខ្លាចដល់ពេលដែល pancake មានលទ្ធភាពហើយមិនដឹងថាដល់ពេលនឹងគាត់មិនទៅគាត់គិតអត់អូខ្ញុំគិតឡើងចង់ខ្សែភាសាបងពាក្យនោះព្រោះខ្ញុំគិតថាខ្ញុំខ្លាចពាក្យមួយថាស្ដាយក្រោយហើយខ្ញុំតែងតែនិយាយគាត់កាន់តែថាគាត់ឯងស៊ូទៅគាត់ឯងស៊ូតិចទៀតទៅយើងលែងអីហើយយើងធូរហើយព្រោះឥឡូវគាត់ឯងពងល្បីហើយគាត់ឯងរកបានហើយតាមតិចទៀតទៅយើងធូរយើងមានកន្លែងដែលត្រូវនៅស្រួលហើយយើងមានកន្លែងយើងមានផ្ទះមានអីគាត់តែណែដេកអញ្ចឹងសិនទៅកូនដេកមួយកៅអៅមួយអីសិនទៅកៅអៅគាត់ឯងច្រើនណាស់ចាំពេលដែលយើងមានផ្ទះបរិយម៉ែតយកឲ្យវ៉ាន់អស់នឹងទៅគេគាត់ថាគាត់យកឲ្យវ៉ាន់ដែរគាត់ឯងថាគាត់ឯងដើរទៅជ័យទៀតដែរគាត់ឯងដើរទៅជ័យទៀតហ៎ដាក់កក់យកទៅគេអញ្ចឹងឯវ៉ាន់អស់នឹងគឺយើងចោលយើងត្រូវចោលវាទាំងអស់ហ្មងយើងចោលដូចយើងទៅនៅផ្ទះថ្មីហ្នឹងម៉ែឲ្យកូនឯងធ្វើបន្ទប់ដាក់អីវ៉ាន់ឲ្យម៉ែឯងមួយមកម៉ែដាក់អីវ៉ាន់ឆាស់ឆាស់យើងហ៎អីវ៉ាន់កាអីវ៉ាន់ខឹងឆាស់ឆាស់ហ៎អីវ៉ាន់ឆាស់ឆាស់ហ្នឹងយកទៅទុកក្នុងបន្ទប់ហ្នឹងទៅកុំចោលវាព្រោះយើងធ្លាប់ក្រមែននេះយើងធ្លាប់ក្រយើងធ្លាប់អត់អញ្ចឹងបន្ទប់ហ្នឹងគឺជាបន្ទប់ដែលយើងដាក់ទុករបស់របរដែលយើងត្រូវចងចាំកូនទូនឹងអីក៏យើងអត់ត្រូវចោលដែរយើងត្រូវយកទៅអោះអញ្ចឹងខ្ញុំមានកូនចិត្តខ្ញុំខ្លាចណាស់តែខ្ញុំចង់ឲ្យម៉ែខ្ញុំមានកន្លែងហូរនៅស្រួលផ្ទះដែលគាត់គេងស្រួលបងថ្ងៃគាត់បាក់គេងគាត់សុខចិត្តឲ្យកូនគេងលើស្រួលគាត់គេងនៅកន្លែងនោះឯបានហ្នឹងគាត់គេងនៅកន្លែងនោះឯបានហ្នឹងអញ្ចឹងខ្ញុំចង់ឲ្យគាត់គេងស្រួលឈប់ឲ្យគាត់លក់អីគ្រប់យ៉ាងអញ្ចឹងមិនថ្ងៃខ្ញុំស៊ូបងស៊ូខ្លាំងមែនតើខ្ញុំស៊ូគ្រប់បែបយ៉ាងដើម្បីគាត់ទោះខ្ញុំអត់បានជួយគាត់ក៏ដោយតែខ្ញុំនៅតែបញ្ញាថាខ្ញុំនឹងឲ្យម៉ែខ្ញុំរស់ស្រួលដោយមិនឲ្យមានពាក្យថាស្ដាយក្រោយដូចខ្ញុំនិយាយមិនអញ្ចឹងតាំងឈានមកពងហោឲ្យអត់បានថ្ងៃសម័យមើលមើលហើយរាល់ថ្ងៃម៉ែខ្ញុំដើរនិយាយប្រាប់គេដាក់ចែកកូនខ្ញុំហ្នឹងឯងចាំខ្ញុំណាគាត់ដើរនិយាយយើងចឹងទៀតអូយបងកូនល្បីកូនហឺហាយកូនលោយឯងកូនខ្ញុំចាំខ្ញុំគាត់ដាក់គេដាក់គាត់ខ្ញុំនឹងចាំគាត់ទៀតគាត់តែងតែដើរទៅគេគាត់គាត់តែងតែលើកកូនគាត់រហូតចាអញ្ចឹងគឺខ្ញុំដូចខ្ញុំនិយាយទៅខ្ញុំនឹងខ
ខំប្រឹងឲ្យមានកន្លែងតែម៉ែឪខ្ញុំនៅស្រួលផ្ទះរស់នៅស្រួលខ្ញុំនឹងយកគាត់ទៅនៅកន្លែងស្រួលអូខេបាទអឺពាក្យមួយនេះគឺជាកដោដ៏ធំមួយសម្រាប់មីងហេគូដែលបានទេសនាជឿជាក់ថាពេលខ្លះទៅបីកូនអត់តបានធ្វើមែនតែចិត្តរបស់កូនគឺធំពុកម្ដាយមិនគិតដឹងថាកូនកំពុងតែពិបាកពុកតែប្រឹងអញ្ចឹងគាត់មិនចង់វឹកគាត់ចង់បានភ្លាមតែចាំហើយនឹងគាត់បានដឹងថាកូននេះកំពុងតែគិតពីគាត់ចង់ធ្វើឲ្យគាត់ចង់ឲ្យម៉ែស្រួលគឺគាត់ដឹងបងអញជឿជាក់ថាពូមីងនេះកំពុងតែទេសនាគាត់ផាជឿរំភើបចិត្តចំពោះកូនគាត់ហើយហើយស្វាបទេសជននឹងគ្រប់គ្រងលើកម្លាំងចិត្តឲ្យផេនខេកជឿជាក់ថាមួយយ៉ាងនេះចាប់ផ្ដើមកែប្រែខ្លួនឯងហើយកំពុងតែសាងពីល្បីល្បាញហើយឲ្យមានការងារច្រើនបងប្អូនជួយចិត្តឲ្យច្រើនដើម្បីមានឱកាសបានសាងក្រុមគ្រួសារបំពេញបំណងចាំមួយយ៉ាងគឺថាខ្ញុំកែចិត្តរបស់ថាមានកុសមាបាទកុសមាបន្ទាប់ពីម៉ាក់ខ្ញុំកាលពីមុនខ្ញុំអត់ទាន់ស្គាល់កុសមាខ្ញុំស្និទ្ធខ្ញុំអត់មកសិក្សាខ្លួនឯងមែនអត់អញ្ចឹងបន្ទាប់ពីម៉ាក់ខ្ញុំគឺមានរឿងអីខ្ញុំប្រាប់ស៊ីងគ្រប់បែបយ៉ាងរឿងគ្រួសារខ្ញុំរឿងម៉ាក់ខ្ញុំគាត់មិនរឿងបងផងមិនរឿងប្អូនមិនអីមិនចឹងខ្ញុំយកត្រូវបច្ចេកទេសស៊ីងទាំងអស់ហ្នឹងយ៉ាងអញ្ចឹងស៊ីងគឺជាមនុស្សម្នាក់ដែលរឿងគ្រួសារខ្ញុំគ្រប់បែបយ៉ាងទាំងអស់ខ្ញុំទំនាយមកស៊ីងហីអញ្ចឹងមួយរយៈហ្នឹងក៏ខ្ញុំរៀបរាប់ថាខ្ញុំមកស្គាល់គាត់សម្រាប់ខ្ញុំចោលស៊ីងហីខ្ញុំនៅតែស្និទ្ធស្នាលដើរជាមួយស៊ីងសឹងរងហើយរឿងអីខ្ញុំប្រាប់ស៊ីងហីមិនតែគាត់ថាខ្ញុំទៅជារបៀបយើងស្និទ្ធស្នាលទៅជាចង្កោមមួយដែល3អ្នក4 3អ្នកយើងនឹងគឺជារបៀបថាដូចជា memory មួយដែលមានរឿងអីគឺថា3អ្នកយើងដឹងអស់គ្នាមកចុះឡើងតែរឿងអីក៏ដោយក៏ស្មារតីតែដឹងរឿងខ្ញុំច្រើនហ្នឹងហើយសិនតែដឹងរឿងខ្ញុំច្រើនបាទចឹងរឿងគ្រប់បែបយ៉ាងក៏ស្មារតីតែបដាខ្ញុំអាចតិចជាងខ្ញុំក៏ដោយហាក់ខ្ញុំម៉ែក៏ដោយប៉ុន្តែបើសុភិតក្រៅក៏ស្មារតីជាងម៉ែតែបដាគ្រប់បែបយ៉ាងម៉ែម៉ែឯងទៅធ្វើអញ្ចឹងម៉ែម៉ែឯងទៅរៀបចំខ្លួនអញ្ចឹងម៉ែម៉ែឯងត្រូវម៉ែទៅណាក៏ដោយខ្ញុំពីច្រើនខ្ញុំដើរសារថ្ងៃឡើងខ្ញុំខ្វល់ទេបងខ្ញុំអត់ខ្វល់ខ្លួនឯងមិនខ្ញុំកាសរងខ្ញុំអើខ្ទេចគេគេមើលខ្ញុំគេឲ្យកន្លែងយើងហ្មងយល់ទេពេលគាត់ថាម៉ែយើងចេះយើងចេះចេះទោះយើងមិនក្រោយគេមានដឹងរឿងយើងទៅក្នុងអីចឹងទេយើងត្រូវការទៅណាទៅណាយើងត្រូវរៀបផឹកមិនអីមិនអីមិនកាយញាតកាយតម្រូវខ្ញុំតាមគាត់ឲ្យតាមឃើញបងផេនខេឃើញគាត់អញ្ចឹងទេតាប៉លីលើទេចាហើយមានស្ដីដឹងស្អីទេចាគឺថាគាត់ច្រឹកខ្មែងហ្មងបាទខ្មែងហើយតាមគាត់ខ្ញុំក៏មិនចាស់ទុំអីត្រូវអីបដែបដៅគាត់ចាណែគាត់ថាខ្ញុំអ្វីដែលឃើញគឺខ្ញុំចង់ឲ្យគាត់ល្អអញ្ចឹងណាចាំចង់ឲ្យគាត់ព្រោះគាត់ចាយខ្ជាខ្ជាហ្នឹងហើយគាត់បានលុយគាត់ខ្ជាខ្ជាគាត់ជួយជួយដូចគាត់អារម្មណ៍គាត់ចឹងតែប៉ិតនៅពេលដែលខ្ញុំថាគាត់ហ្នឹងគឺពិតជាខុសមែនព្រោះអីខ្លប់មានគេឌីលគាត់ថាគាត់ក្អៅពាក់ជាបាងអញ្ចឹងមកពេលដែលគាត់មានគាត់សង្វាក់ទិញក្អៅហ្មងចុះស្អីក៏ទិញទិញអត់ចេះពាក់ដដែលទេអញ្ចឹងធម្មតាសម្លៀកបំពាក់superstar ប៉ុណ្ណាខ្ញុំក៏ឃើញពាក់អាវឆ្នៃដែរគេមិនដាច់ចឹងទៅរហូតទេចឹងគេមិនសល់លុយយកមកថែមថយខ្លះទៅចាយកមកថែមថយវាសឹងសល់លុយខ្លះតែពួកគាត់ត្រូវតែចេញតែងត្រូវតែចេញតែងចឹងយើងសល់លុយមកណាជួនកាលគេឆ្លាតក៏សម្លាញ់ម៉ែហ្នឹងហើយធ្វើអីលេងដូចផងទៅផាត់មកចឹងហ្នឹងហើយម៉ែខ្ញុំណាខ្ញុំតាំងខ្ញុំជាកូនស្រីចឹងខ្ញុំម៉ែកូននេះហើយហ្នឹងហើយអីមិនមកផាត់មកមុនកូនមកណាបន្តមកកូនចូលធ្វើសាក់អូខេខ្ញុំទៅលេងហោមកយកជ្រួលមកយកដេងឬគេណាបោកនេះខ្ញុំដេងជ្រួលនេះផាន់មក10ពោផ្នែកនឹងចង់កហ្នឹងហើយពួយបាយផងផ្នែកស្លឹងនឹងបងទ្វាផាន់មកអើយអនឡាញ Facebook អីតម្លាក់បាយចុះប្រាប់មិនមកចាអត់មកមកតម្លាក់បាយលេងហោគាត់លឿនលោកអនឡាញទឹកនឹងងើបហើយបាទពួកគាត់ផាត់មកស៊ីសវែនហាងមួយខ្ញុំអញ្ចឹងខ្ញុំទៅដាក់ពេលមកហ្នឹងហើយគាត់មក9ទៅអញ្ចឹងមក11ខ្ញុំធ្វើតែសក់ឯងពួកខ្ញុំធ្វើតែ5 10ទីខ្ញុំតាំងញៀមទៅគាត់មកតែដល់ខ្ញុំជេរហើយខ្ញុំថាខ្ញុំតាំងញៀមជាកូនស្រីច្បាស់ខ្ញុំមកអាចលេបបានខ្ញុំអាចមកបានបានគឺគេទៅមកមកខ្ញុំជីគេហើយសក់គេហើយគេហើយមកហើយសក់គឺគេដើររយហ្មងហ្នឹងហើយចាខ្ញុំរត់ចូលឡានអត់តគឺអត់ដឹងទេ
យកទៅលេងអូខេឥឡូវយើងលេងហ្គេមមួយជាមួយអ្នកទាំងអស់គ្នាណាអូខេយើងលេងហ្គេមឲ្យពួកគាត់ដាក់កាសស្ដាប់ចម្រៀងរៀងខ្លួនហើយយើងមានពាក្យឲ្យគាត់និយាយតតគ្នាតើតើអ្នកចុងក្រោយអាចនិយាយពាក្យត្រូវដែរឬទេអូខេតោះចាប់ដើមឆាក្ដៅសាច់គោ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 ឆាជ្រូកសាច់គោអូខេផែនខេកផោមស្អុយផែនខេកផោមស្អុយភីសានឹងស្អុយភីសានឹងស្អុយភីសាជ្រួយខ្ញាំភីសាជ្រួយខ្ញាំខ្ញាំភីសាមីងភីជ្រួយខ្ញាំអត់ទេអត់ទេអូខេតាមទៀតកណ្ដោបស្អុយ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 នេះខោស្អុយនេះខោស្អុយអត់ត្រូវទេអត់ត្រូវទេអូយ៉ាប់អូខេតាតាមទៀតបេះកាកំផ្លោកកាមួផោមកាមួផោមកាមួមៀកាមួមៀងួបហ៎អូខេវាលស្រែវាលស្រូវវាលស្រែវាលស្រូវបែងតើបែងទៅបែងតាបែងទៅបែងតាបែងទៅបែងតាលោកតាអត់ហើយអើយងាប់អាយ៉ាទ្រងងាប់ហ៎កកសមាបោកតង់ទីនគេកកសមាបោកតង់ទីនគេកកសមាបោកតង់ទីនគេកោសមាបោកតំទីនគេត្រៃត្រៃមួយអើងាប់ហ៎សៀវភៅសសេសៀវភៅសសេកូនព្រៅកូនព្រៅសទេមើលរៀងសំទេមើលរៀងសំទេកូនព្រៅសទេងើយងើយឯងខលរហូតបាច់លេងឈប់អឺហ្គេមចាំង10ឆ្លាតត្រូវអីមួយចុងក្រោយគឺសៀវភៅសសេហាហើយហើយចេញគោលផ្លូវសអទេកញ្ញាសៀវអាណាដល់មនុស្សចង់ប្លង់ហើយនេះងាប់ឯងគាត់ចាមួយនេះមិនត្រូវទេអាមួយនេះមិនត្រូវទេអានោះមើលមាត់នេះមកអានជឿជឿតាមទាំងអូយបាទត្រូវបានអានពីបាទត្រូវបានមួយកោសសំខាន់ទៅទីគេអូមិនឈួរចង់ដល់សំណួរឆ្អើយទៅមួយអូខេអរគុណដល់ Pancake អរគុណដល់ Singh ដែលបានជួយរួមថ្ងៃនេះបាទលើកខ្វះឲ្យកម្មការនៃកម្មវិធីរបស់យើងក៏បានជួយទៅទីមិនចាប់ផងដែរបាទ
ចាអរគុណច្រើនអរគុណបងប្អូនក៏ផ្លេចជួយ like and share កម្មវិធី Free Fun ផងណាគឺថាមានវីដេអូផ្លែផ្លែច្រើនជាផ្សេងជួយជាមួយតាគេយុទ្ធកំ plaign plaign គួយស្រឡាញ់ផងដែរអូខេនៅពេលនេះពីកម្មវិធីសូមអរគុណសូមប្រាប់អរគុណឧបត្ថម្ភធំដោយ Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នក Gatsby ស្វែងរកភាពស័ក្តិសមបំផុតសម្រាប់អ្នកសហការឧបត្ថម្ភដោយ Bifesta ទឹកជូរគ្រឿងស្មៅមកពីប្រទេសជប៉ុនថែរក្សាស្បែកមុខរបស់អ្នកជាមួយ Bifesta អបអរពីបញ្ហាមុនជាមួយនឹងឈុតកំចាត់មុន CCY ដែលមានហ្វូមលាមុខគ្រីមលាមុខនិងជែលបន្តក់មុន CCY CCY Caring Your Beauty ទឹកពិសាធម្មជាតិ Tulip ប្រើប្រាស់ប្រព័ន្ធចម្រោះខ្សាច់ធម្មជាតិ3ដំណាក់កាលមុននឹងផលិតរួមជាមួយនឹងប្រព័ន្ធចម្រោះដោយបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិក